ចាយលុយត្រូវចាយពេលត្រូវជំរាបសួរបងប្អូនជាម្ចាស់អាជីវកម្មទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកប្រធានបទមួយថាក្នុងនាមយើងម្ចាស់អាជីវកម្មតតចាយលុយត្រូវចាយពេលត្រូវធ្វើឲ្យអាជីវកម្មរីកចម្រើនបានល្អបាទតើយើងចាយធ្វើម៉េចត្រូវម្ចាស់អាជីវកម្មស្រុកខ្មែររាល់ថ្ងៃនឹងគឺចាយលុយខុសចាយពេលខុសទៅលើមនុស្សមិនគោលដៅធ្វើអាជីវកម្មយើងអត់រីកចម្រើនទេអញ្ចឹងខ្ញុំនិយាយពីរឿងមនុស្សពីរប្រភេទសិនតើស្អីទៅជាមនុស្សគោលដៅស្អីទៅជាមនុស្សមិនគោលដៅអង់គ្លេសហៅ target people និង non target people បាទអញ្ចឹងមនុស្ស target people យើងជួបមនុស្សម្នាក់យើងចាយអីពេលខ្លះយើងចាយពេលចាយលុយពេលត្រឡប់ពីការជួបមកវិញយើងបានប្រយោជន៍អីលក់អីបានផលចំណេញឬពឹងពាក់ការងារក្នុងអាជីវកម្មបានអាហ្នឹងគេហៅថាមនុស្សគោលដៅតើមនុស្សមិនគោលដៅគឺជាមនុស្សយ៉ាងម៉េច non target people តែយើងជួបមនុស្សម្នាក់យើងចាយពេលចាយលុយដូចគ្នាត្រឡប់មកវិញអត់លក់អីបានចំណេញអត់ពឹងពាក់ក្នុងអាជីវកម្មអីបានទេរត់ការគេចេញទេបានត្រឹមរាប់អានអញ្ចឹងយើងខ្លួនឯងដឹងថាជួបមនុស្សនឹង target ឬក៏ non target បាទ non target ជាទូទៅនេះអាជីវកម្មយើងលក្ខណៈគ្រួសារ90%នេះអាជីវកម្មលក្ខណៈ90%និង10%មនុស្ស10%បានគេចូលក្នុង B លក្ខណៈស្តង់ដានេះលក្ខណៈគ្រួសារយើងលក្ខណៈគ្រួសារនឹងគឺចាយពេលជាមួយមនុស្សគោលដៅដែលមានប្រយោជន៍នៅ20%ទេបាទហ្នឹងហើយជួបជាមួយមនុស្សដែលជួយយើងបានច្រើនហ្នឹងអត់មានពេលទៅជួបទេអត់មានជាចាយលុយទេទៅចាយលុយជាមួយ non target ងាកខួបកំណើតខួបអពាហ៍ពិពាហ៍បុណ្យ7ថ្ងៃខានមិនបានទេបាទបន្តិចទៀតណាឯងដឹងថាគេរាប់អានឯងឬរាប់លុយយើងនៅពេលដែលយើងគ្មានលុយមួយរៀលគេលែងមើលមុខដូចគ្នាអញ្ចឹងគាត់នឹងឲ្យចាយលុយជាមួយពួកអត់ប្រយោជន៍ខ្មែរយើងហៅពួកអត់ប្រយោជន៍អាពួកមានប្រយោជន៍អត់ចាយទេហ្នឹងហើយគាត់អត់ថ្លឹងថ្លែងថាអ្នកណា target ឬ non target អញ្ចឹងតែគាត់អត់យល់ target និង non target អាជីវកម្មគាត់ធ្លាក់ចុះនេះដល់គាត់ចាយជាមួយ non target 80%លុយនឹងពេលអាជីវកម្មគាត់ lower ចិត្តបិទទ្វារជេរគាត់គេឆ្ងល់ហេតុអីបានគេនឹងគេដើរត្រូវដោយសារគេកំណត់គោលដៅឲ្យស្គាល់ថាអ្នកណា target people អ្នកណា non target people អញ្ចឹងពួក target people នេះគេចាយគាត់ចាយលើ target people ចាយពេលនឹងលុយ80%ណាន់គាត់ចាយតែ20មនុស្សដែលមិនថក់មិននេះហ្នឹងយូរយូរគាត់ជួបម្ដងមិត្តភ័ក្តិរៀនមួយគ្នាយូរហើយហ្នឹងមិនឲ្យមិនទៅទេតែទៅដែរទៅពេលតិចតួចអញ្ចឹងធ្វើអាជីវកម្មគាត់ទៅមុខពេលអាជីវកម្មគាត់ទៅមុខបានល្អដោយសារអីដោយសារគាត់ចាយពេលត្រូវចាយលុយត្រូវជាមួយមនុស្សនៅគោលគោលដៅអញ្ចឹងឆ្ងល់ទៀតថាតើអ្នកណាគេជាមនុស្សគោលដៅដែលយើងនឹងធ្វើចាយលុយចាយពេលទៅជួបគាត់មនុស្សនឹងមាន5ប្រភេទទី1គឺបុគ្គលិកយើងនឹងចាយពេលចាយអី care ជាមួយគាត់ GM យើង BM យើងហើយបូកនឹងគ្រូ business business coach ដូចខ្ញុំអញ្ចឹងចាយពេលមកជួបខ្ញុំចាយលុយមកជួបខ្ញុំអាជីវកម្មទៅមុខបាទទី2ចាយពេលជួបអតិថិជនជួបគាត់ឲ្យគាត់ចំណេញពីយើងអាហ្នឹងក៏យើងអាជីវកម្មយើងទៅមុខដែរអញ្ចឹងទី3អឺ supplier ទី4 investor ទី5ក្រុមរដ្ឋាភិបាលអាជ្ញាធរដែនដីឬក៏អាជ្ញាធរគ្រប់លំដាប់ថ្នាក់ទាំងអស់អញ្ចឹងមនុស្ស5ប្រភេទនេះគឺជាមនុស្សគោលដៅដែលយើងត្រូវចាយពេលចាយលុយជួបគាត់ធ្វើអាជីវកម្មយើងរីកចម្រើនអញ្ចឹងបើបងប្អូនយល់ដឹងនីតិវិធីដែលខ្ញុំនិយាយថាចង់ឲ្យអាជីវកម្មរីកចម្រើនទៅបានតើយើងចាយពេលត្រូវចាយលុយត្រូវសម្រាប់មនុស្សគោលដៅ target people បើយើងចាយទៅលើ non target ច្រើនធ្វើឲ្យអាជីវកម្មយើងមានបញ្ហាអឺមិនរីកចម្រើនហើយអាចនឹងក្ស័យធនផងអញ្ចឹងអរគុណទាំងអស់គ្នាបងប្អូនទាំងអស់គ្នាដែលបានចូលរួមទស្សនាបើបងប្អូនចង់បានវីដេអូថ្មីថ្មីខ្ញុំមាន page មាន YouTube មាន TikTok អំណោយទៀនអក្សរខ្មែរអដកស្អំនណដាក់ស្អោនណោយណោយទៅអៀទៀននៅទៀនហើយខ្ញុំមានវីដេអូថ្មីថ្មីរាល់ថ្ងៃជា real practice បាទជួយ like ជួយ subscribe ឲ្យផងយើងមានប្រយោជន៍ទាំងអស់គ្នាបាទអរគុណបាទ។